សិស្សសាលាហ្នឹងគឺមកមកចានិយាយទៅឲ្យតែពួកគាត់គិតថាគាត់ស្រឡាញ់ចាំបែបធម្មជាតិគាត់អាចជ្រើសរើសអឺ EMT pen នេះបាននិយាយទៅមានរឿងច្រើនទី1ខ្លាចធ្វើឲ្យចេញមុខចាស់ទី2ខ្លាចឈឺតែដល់ពេលមក EMT ជ្រើសរើសសេវាកម្ម EMT pen នេះយើងបានចាំបែបធម្មជាតិដូចអ្វីដែលបងចង់បានតែមើលទៅអត់ប៉ាត់ប៉ាត់ពីលើមុខពាក់ព័ន្ធជាមួយនឹងការអឺរបៀបនៃការធ្វើ ចា គឺយើងអត់ប្រើម៉ាស៊ីនទេបងស្រីគាត់ប្រើជាប្រភេទម្ជុលចាក់ថើថើនៅលើ ស្បែក ចាចាំយើងតែម្ដងចង់ផ្ដាំទៅបងបងស្រីស្រីផ្សេងផ្សេងៗដែលគាត់មានការភ័យខ្លាចគិតថាខ្លាចធ្វើចិញ្ចើមទៅអត់សមនឹងមុខទីមួយខ្លាចធ្វើចិញ្ចើមទៅឈឺទាំងអស់គ្នាកុំភ្លេចមក EMT pen ហើយគាត់មានសេវាកម្មធ្វើចិញ្ចើមនេះគឺទៅលើបើសិនជាយើងនិយាយទៅលើចិញ្ចើមគឺគាត់មានការវាស់បែបទម្រង់មុខយើងឲ្យស្អាតហើយនឹងមើលទៅបែបធម្មជាតិហើយចំណែកឯការធ្វើវិញគឺគាត់ចិត្តផ្ចង់ណាស់គឺគាត់ធ្វើមួយមួយហើយការដើរសរសៃគេហៅថាចាក់ម្ជុលនៅលើចិញ្ចើមយើងនេះគឺអត់មានភាពឈឺទេស្ទើរតែអត់ដឹងផងបើសិនជាគាត់អត់នាំខ្ញុំនិយាយគឺខ្ញុំគេងហើយចា។